ក្រុមមកគេទទួលស្គាល់ថាក្រុមកាន់តើនៅឆ្ងាយពីការប្រជែងពានក្រោយចាញ់វិសាខាយុវមិញប្រិមត្តទរទេសនិជនបន្តពីបរាជ័យក្រោមថ្បីជើងរបស់ក្រុមវិសាខានៅក្នុងលទ្ធផល1ទល់នឹង2 ក្រុមបង្កលស្ដីទីរបស់ក្រុមបង្កេតលោកហុងភេងទទួលស្គាល់ថាក្រុមរបស់លោកកាន់តែនៅឆ្ងាយពីការប្រកួតប្រជែងដណ្ដើមពានលីកកំពូលកម្ពុជា Cambodia Premier League រដូវកាលឆ្នាំ2023-2024តែលោកក៏បានកំណត់គោលដៅយក Top 4ផងដែរក្នុងជំនួបដជួចចិត្តរវាងក្រុមម្ចាស់ផ្ទះបង្កេតដែលបាននាំមុខលើក្រុមភ្នียวមុននឹងនាទីទី45នៃតង់ទី1ដោយកីឡាករអៅភិរុនមុនពេលក្រុមវិសាខាធ្វើការវាយបករកបាន២គ្រាប់មកវិញនៅនាទីទី50 3និង60នៅក្នុងតង់ទី2ដោយកីឡាករចូណាតាបាសតូសតាមរយៈលទ្ធផលនេះធ្វើឲ្យក្រុមបឹងក៉េតហាក់3ដូចជានៅឆ្ងាយពីការប្រជែងដណ្ដើមពានលីកកម្ពុជាសម្រាប់រដូវកាលឆ្នាំ2023-2024នេះហើយយ៉ាងណាក្រោយពីបញ្ចប់ការប្រកួតលោកហុងភេងបានថ្លែងនៅក្នុងសន្និសីទកាសែតថាជាការពិតណាស់យើងដឹងស្រាប់ហើយថាការប្រជែងដណ្ដើមពានរង្វាន់លីកគឺយឺនស្ថិតនៅឆ្ងាយហើយយើងមិនអាចទៅដណ្ដើមពានបានឡើយតែអ្វីដែលសំខាន់គឺយើងព្យាយាម វែងយ وروب 90 اي top 4ព្រោះយើងនៅមានឱកាសច្រើនសម្រាប់ top 4ខ្ញុំនៅតែជឿជាក់លើក្រុមរបស់ខ្ញុំអាចធ្វើវិបានបច្ចុប្បន្នក្រុមបឹងក៉េតកំពុងស្ថិតនៅលេខរៀងទី4នៅក្នុងលីកកម្ពុជាសម្រាប់សប្តាហ៍ទី22ដោយមាន31ពិន្ទុដូចគ្នាទៅនឹងក្រុមលេខ5 ISI ស្របពេលការប្រកួតលីកនៅសอลតៃ5ប្រកួតបន្តនឹងត្រូវបញ្ចប់ជុំទី3សូមបញ្ជាក់ថាក្លឹបបឹងក៉េត បានខកខានឈ្នះពានរង្វាន់លីកកម្ពុជាអរិយ្យាពេលជាង3ឆ្នាំមកហើយក្រោយពួកគេឈ្នះពានលើកចុងក្រោយដែលជាពានលើកទី4ក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបកាលពីរដូវកាលឆ្នាំ2020